រឿងអីសុំទោសរឿងអី បងឯងហ្នឹងជេរម៉ែឪគាត់តែជេរម៉ែគាត់ថាវាសំផឹង អាយចុះបើវារាល់ថ្ងៃខ្ញុំជេរម៉ែវាគាត់រឿងបកគលដែរបាទខ្ញុំជេរអាមុងរ៉េតអាមាត់វាចហ្នឹងដែលបាបកម្មជាតិមុនវាធ្វើតែរឿងអាក្រក់ហ្នឹងបាននិយាយមាត់វាចហ្នឹង បងខរបស់ខ្ញុំគ្មានពាក្យសុំទោសទេមានតែស្វាគមន៍នឹងក្បាលស្បែកជើងថែម ខ្ញុំមានហេតុផលអីទៅសុំទោសអាមុងរ៉េតហ្នឹងខ្ញុំបន់ឲ្យតែវាមកស្រុកខ្មែរអាវាយក្បាលស្បែកជើងហ្នឹងបាទហើយស្អីឲ្យខ្ញុំសុំទោសស្អីសុំទោសវាយក្បាលស្បែកជើងអាមុងរ៉េតហ្នឹងឯងចេះឈឺដែរគេជេរម៉ែឪឯងចេះឈឺដែរឯងមានគិតថាប្រទេសជាតិខ្លួនឯងប្រជាជនខ្មែរឈឺចាប់កងទ័ពខ្មែរឈឺចាប់ទេឯងគ្មានការលើកទឹកចិត្តអីសំបីតែមួយម៉ាត់ណាមួយថ្ងៃណាក៏ឯងព្រុសតាម Facebook ការពារគេដែរខ្ញុំធម្មតាទេភាសាខ្ញុំសំដីអាក្រក់អាមឹងអាមឹងមានអីមួយឯងអីមកពាក្យត្រឹមត្រូវទេបើឯងក្បត់ជាតិខ្លួនឯងទៅខົບខិតជាមួយចៅសៀមឈ្លានពានមកវាយប្រហារប្រទេសជាតិខ្លួនឯងខ្ញុំគ្មានអីទៅប្រើភាសាថ្លៃថ្នូរជាមួយវាទេហើយទៅចង់សុំទោសអីមានវាយក្បាលស្បែកជើងថែមហ្នឹងសំណាងឯងនៅអាមេរិកនៅស្រុកខ្មែរត្រូវបាត់ហើយ អញ្ចឹងលោកមុងតារ៉េតលោកឯងដឹងហើយណាបងខរបស់ខ្ញុំគ្មានពាក្យសុំទោសទេមានតែស្វាគមន៍នឹងក្បាលស្បែកជើងថែមនៅពេលដែលជាតិត្រូវការលើកហេលោកផៃវណ្ណៈគាត់ដូចឃើញជាក់ស្ដែងគាត់មកដេកនៅទីនេះបាទហាលមូសហាលអីដេករឹងហើយដល់ពេលលោកឯងនិយាយភាសាមកវាប៉ះពាល់អញ្ចឹងមានន័យថាលោកផៃវណ្ណៈគាត់បាននិយាយឲ្យថាមានអត់មានពេលសុំទោសទេមានពេលវាយក្បាលមកស្បែកជើងបន្ថែមទៀតអញ្ចឹងបាទ បាទមកវាយក្បាលស្បែកជើងព្រោះវាហួសហេតុវាអត់មានវាតាំងខ្លួនថាវាជាជនជាតិខ្មែរប៉ុន្តែពេលដែលឃើញចៅសៀមឈ្លានពានវាអត់រួមគ្នាជាមួយខ្មែរជួយវាយបកទៅសៀមវាបែរជាចាប់ដៃជាមួយសៀមវាយប្រហារមកប្រទេសកំណើតខ្លួនឯង បាទ នឹងអានឹងសួរថាវាជាជាតិសាសន៍អីណាអាមាត់វាចហ្នឹងថាជាតិមុនទៅវាធ្វើមិនបានល្អដែលធ្វើឲ្យវាកើតមកមានលក្ខណៈសម្បត្តិមិនគ្រប់គ្រាន់វាចមាត់វាចកអញ្ចឹងទៅឥឡូវជាតិនេះវាគួរតែសាងនៅអំពើល្អណាមួយដើម្បីឲ្យជាតិក្រោយកុំឲ្យវាកើតមកវាវាចមាត់វាចអីអញ្ចឹងណាហើយបើវាធ្វើតែអាក្រក់អញ្ចឹងឲ្យគេថាឲ្យទៅសរសើរវាហ្មងនេះខ្ញុំក្នុងរជ្ជកាលដែលសៀមឈ្លានពានខ្ញុំសរសើរអ្នកសារព័ត៌មានយើងនៅក្រៅបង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 ម៉ែនកំសែងគឺគាត់ល្អខ្លាំងណាស់ខ្ញុំសូមគោរពពីប្រទេសកម្ពុជាហ្មងគឺគាត់ទោះបីចំហណាក៏ដោយគឺគាត់នៅខាងខ្មែរគាត់និយាយការពារផលប្រយោជន៍ខ្មែរណាយើងចង់បានអញ្ចឹងយើងចង់បានខ្មែរយើងមានឆន្ទៈមានស្មារតីដូចបងម៉ែនកំសែងអញ្ចឹងអាហ្នឹងបានជាតិយើងខ្លាំងហើយបើឯងឃើញគេឈ្លានពានអាមាត់វាចហ្នឹងវាទៅសហការយកតែព័ត៌មានពីថៃហើយមកវាយប្រទេសយើងសិតតែប្រទេសយើងអន់ចេះអន់ចុះអីចឹងចុះណាហើយយើងមានហេតុផលអីដែលប្រទេសកំពុងតែជួបបញ្ហាហានិភ័យហើយបែរជាយើងមកវាយថែម មែនត្រឹមប៉ុណ្្នឹងលោកផៃម្នាក់បងធគេនិយាយថាអ្នកសារព័ត៌មានអីដូចសេរីបលោកសេរីលោកផៃម្នាក់អីសេរីលោកសានមន្ទឿនអាណាគេជឿណាគាត់ថាអញ្ចឹងហើយគាត់មើលស្រាលអ្នកសារព័ត៌មានស្រុកខ្មែរទាំងអស់សិតតែអត់កើតមកនិយាយទៅស្ថាប័នអង្គភាពសារព័ត៌មាននៅស្រុកខ្មែរគឺចាញ់លោកមួងតារីទាំងអស់ហ្នឹងបងយល់ឃើញយ៉ាងម៉េចដែរ ខ្ញុំអត់បាច់វិនិច្ឆ័យទេអានឹងធម្មតាគេជីចង្អេរលើខ្លួនឯងរឿងរបស់គេប៉ុន្តែខ្ញុំនេះមិនមែនតកែ Facebook ទេបងសានបន្ទឿនក៏មិនមែនតកែ Facebook ដែរ Facebook នឹងគឺរបស់អាមេរិកអញ្ចឹងគេបង្កើតឡើងរាល់ថ្ងៃយើងអត់មានការប៊ូសទេនេះយើងកំពុងតឡាយយើងកំពុងអីហ្នឹង អ្នកមើលម៉ែ អ្នកមើលប្រមាណឥឡូវអ្នកមើលយើងអត់និយាយថាគេគ្រប់គ្រងទេយើងមើលចំនួន like អ្នកគ្រប់គ្រងនេះអាឲ្យមេដៃនេះមានប្រមាណហើយអាម៉ងណារ៉េតរាល់ថ្ងៃខំព្រុសវោះតាម Facebook ហ្នឹងគេមានប្រមាណណាយើងបែងចែកអាហ្នឹងហើយធ្វើប្រជាមតិក៏បានបោះឆ្នោតក៏បានដែរសាកមើលទៅណាគេគ្រប់គ្រងអាម៉ងណារ៉េតមិនគេគ្រប់គ្រងសានបន្ទឿនយ៉ាងម៉េចគេគ្រប់គ្រងលោកផែងវណ្ណៈយ៉ាងម៉េចសាកមើលទៅអាម៉ងណារ៉េតផុសស្អីមួយរត់តែ500នាក់ like មិនបានផងហ្នឹងបើពួកអដែងយើងអ្នកនៅក្នុងស្រុកនេះផ្សាយព័ត៌មាននេះដកដៃចេញមនុស្សគេ like រាប់ពាន់រាប់ម៉ឺននាក់នេះណាអាហ្នឹងស្អីគេតែយើងមិនទៅចង់និយាយអីអញ្ចឹងទេអាហ្នឹងវាឈួតវាកំពុងតែមោទនភាពអាមាត់វាចហ្នឹង ត្រូវម៉ាច់។